Đây là phẩm bản đăng hái các vị thầy tầy pool cứ các vị ngày 18 tháng 10 lục bư sảnh cái đối chi sắc bạc cơ sắc bạc ca ni ជើងចាស់មួយចំនួនមានដូចជាអ្នកស្រីឌីសាវ៉េតលោកហ៊ូល្វីនិងតារាមួយចំនួនទៀតត្រូវបានអញ្ជើញចូលរួមជាតារាចម្រៀងកិត្តិយសនៅក្នុងកម្មវិធីចម្រៀងក្រសាលខ្មែរពេលនោះអ្វីដែលជាការចាប់អរំគឺបានឃើញអ្នកស្រីឌីសាវ៉េតចាប់ដៃគូជ្រៀងជាមួយនឹងលោកប៊ឺសម្ប្រាច់បកស្រាយបទចម្រៀងរួមគ្នាដែលមានចំណងជើងថាស្នេហ៍ឆ្លងវៃហាតាមរយៈការបកស្រាយបទចម្រៀងមួយបទនេះត្រូវឱ្យមហាជនទទួលការសរសើរទៅដល់ទឹកដមសម្លេងអ្នកទាំងពីរថាពិតជាជ្រៀងបានយ៉ាងព ිර ួ យ៉ាងណាបន្តពីបានជប់គ្នាជាលើកដំបូងថ្មីថ្មីនេះតាមរយៈប័ត្រសម្ភារជាមួយនឹងអ្នកសាព័ត៌មានអំពីការយល់ឃើញពីអ្នកគ្រូឌីសាវ៉េតទៅនឹងទឹកដំសម្លេងរបស់លោកប៊ឺសម្ដ្រាច់ទៅនឹងកាយវិការក៏ដោយជាទឹកដំសម្លេងរបស់លោកប៊ឺសម្ដ្រាច់នោះអ្នកគ្រូឌីសាវ៉េតបានលើកឡើងដូចណេះថាក៏នឹងវាមានដងរុចហើយនឹងគេថាបុចពងខាងអ្នកចម្រៀងណាហើយណាមួយមានគេឲ្យច្រៀងទៅຫນ້າតនុអីចឹងទៅ ហើយគ្នាក៏ទៅតាមដល់ដែរមានន័យថាគេឲ្យជ្រៀងយើងជិតតែខំជ្រៀងទៅចំណាស់បាត់ផនឪពុកខ្លះទៅចំណាស់បាត់កងក្រៅខ្លះទៅអញ្ចឹងទៅគ្នាជិតតែខំហាត់កំហាត់ឲ្យរបៀបថាដូចទៅនឹងឪពុកណាអញ្ចឹងពេលទៅជ្រៀងចោះជ្រៀងឡើងអាចទៅបានប៉ុន្តែចំពោះកាយវិការគ្នាអត់សូវបានច្បាស់លាស់ព្រោះគាត់ជ្រៀងនឹងតកាល់ពេកថ្ងៃចូលរួមចាប់ដៃគូជាមួយខ្ញុំនឹងខ្ញុំប្រាប់ដែរខ្ញុំថាកូនពេលកូនចូលជ្រៀងមើលទៅតាមសាច់រឿងនិងពាក្យពេចន៍នឹងចម្រៀងបាទសិនជាស្នហាកូនឯងត្រូវ យើងត្រូវចាប់ដៃគ្នាយើងត្រូវងាកមើលមុខគ្នាញញឹមដាក់គ្នាអញ្ចឹងទៅតែធម្មតាបើខ្លះគ្នាជិះរៀងហើយអត់សូវបានយល់អំពីកាយវិការឬទឹកមុខយ៉ាងម៉េចដល់ពេលខ្ញុំប្រាប់ទៅរៀងគាត់បើទ e ងតឹងសំណួរមួយទៀតដែរចោទសួរថាតើសម្លេងរបស់លោកបើសម្រាប់អាចទៅមុខដែរឬក៏យ៉ាងណានោះអ្នកស្រីディសវេតបានលើកឡើងថាបាទសិនជិមានអ្នកណែនាំបន្ថែមខ្ញុំគិតថាទឹកមុខច្រើនខ្ញុំព្រោះថាទីមួយសម្លេងសម្លេងគាត់មានហើយហើយទីពីរជ្រៀងសទ្ទាប័តពិរោះពិរោះប៉ុន្តែគ្រាន់តែថាត្រូវមានអ្នកណែនាំខ្លះខ្ល ដោយថាយើងបាន70%ទៅ80%ហើយ20%ត្រូវមានអ្នកណែនាំបានអ៊ំពូមីងពុកម៉ែបងប្អូនជាទីគោរពរាប់អានបាននេះគឺជាការជលឃើញរបស់អ្នកគ្រូឌីសាវិតទៅនឹងកាយវិការក៏ដូចជាទឹកដមសំនៀងរបស់លោកបឺតសម្ផ្រគ្រូនោះគឺអ្នកគ្រូបានលើកជាច្បល់មួយចំនួនពាក់ព័ន្ធទៅនឹងកាយវិការក៏ដូចជាទឹកដមសម្លេងរបស់លោកបឺតសម្ផ្រនឹងដោយអ្នកគ្រូបានបញ្ជាក់ថាការជរៀងយើងមើលទៅលើអត្តន័យនៃសាច់រឿងនៅក្នុងបាត់ចម្រៀងមួយបាត់នោះ តើតើយើងត្រូវប្រើកាយវិការអ្វីខ្លះអាចថាកុំនៅថ្មឹងពេកណាយើងមើលទៅតាមអត្តន័យហ្នឹងទៅហើយមួយទៀតនិយាយពីទឹកដុំសំរៀងវិញគឺថាលោកបាត់សម្្រាច់បាន70ទៅ80%ទៅហើយអញ្ចឹងบ่មានអ្នកណែនាំជួយបង្ហាត់បង្រៀនបន្តទៀតជឿថាលោកនឹងអាចរីកចម្រើនទៅមុខខ្លាំងបានបាទបាទរិះឈ្មោះអត្តបទព័ត៌មាននេះដែរសូមចាប់តាមប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា